កាលពីចុងខែមករាខ្មាំងកំភ្លើងម្នាក់បានសម្លាប់មនុស្សយ៉ាងហោចណាស់11នាក់នៅក្នុងទីក្រុង Monterey Park រដ្ឋ California ខណៈដែលសហគមន៍អាមេរិកាំងដើរកំណត់អាស៊ីនៅទីក្រុងកំពុងប្រារព្ធពិធីបុណ្យចូលឆ្នាំច័ន្ទកតេការបាញ់ប្រហារនៅទីតាំងពីរទៀតនៅក្នុងទីក្រុង Half Moon Bay រដ្ឋ California ផងដែរបានសម្លាប់មនុស្សចំនួន7នាក់ការវាយប្រហារនេះបាននាំឲ្យមានការព្រួយបារម្ភក្នុងសហគមន៍ខ្មែរអាមេរិកាំងផងដែរលោកម៉ែនកំសែងនៃ VOA បានសម្ភាសលោក Danny Kim មន្ត្រីប៉ូលីសស៊ើបអង្កេតមួយរូបនៅទីក្រុង Fresno រដ្ឋ California អំពីវិធានការសង្កេតមើលនិងបញ្ជាគ្រោះថ្នាក់ដោយអាវុធសូមប្រិមិត្តស្ដាប់បទសម្ភាសនេះដូចតទៅសូមជម្រាបសួរលោក Danny Kim បាទបាទជម្រាបសួរបងលោក Danny ជាមន្ត្រីប៉ូលីសហើយខ្ញុំចង់ឲ្យលោកបញ្ចេញយោបល់បន្តិចពាក់ព័ន្ធជាមួយនឹងអំពើហិង្សាដោយអាវុធនៅសហរដ្ឋអាមេរិកនេះជាពិសេសនៅក្នុងព្រឹត្តិការណ៍កាលពីបុណ្យចូលឆ្នាំចិននៅរដ្ឋកាលីហ្វ័រញ៉ាហ្នឹងមានការបាញ់សម្លាប់មនុស្សហ្នឹងចំនួន2ដងដែលជាលក្ខណៈធំធំបាទហើយការបាញ់សម្លាប់ហ្នឹងគឺកើតឡើងនៅក្នុងសហគមន៍អាស៊ីនៅពេលដែលការរៀបចំបុណ្យចូលឆ្នាំចិនណាបាទនៅពេលដែលលោកឃើញអំពើហិង្សាបែបនេះលោកមានការវាតម្លៃយ៉ាងម៉េចដែរបាទបាទខ្ញុំមុនខ្ញុំចាប់ផ្ដើមខ្ញុំសូមជួយរំលែកទុកបងប្អូនដែលមានយន្តមិត្តដែលបានលះបង់ស្លាប់នៅក្នុងព្រឹត្តិការណ៍ការបាញ់ស្លុតមនរ៉េផលគេមានយ៉ាងទៀតនៅក្នុងនៅម្ដុំ San Francisco នៅក៏មានតកតងបញ្ហានឹងដែរខ្ញុំសូមជួយរំលែកទុកពិសេសគឺជាយើងបងប្អូនខ្មែរយើងមានសិទ្ធិនៅសហរដ្ឋអាមេរិកមានកំភ្លើងមានសិទ្ធិទិញកំភ្លើងហើយយ៉ាងទៀតខ្មែរយើងដូចថាបូតាមើលជនអក្រិត2អ្នកនោះសិតតែអាយុ60ទៅ70ឡើងទៅដូច្នេះហើយពួកគាត់ក៏អាចធ្លាប់មានប្រវត្តិរស់នៅប្រទេសគាត់ដូចជាប្រទេសវៀតណាមឬក៏ប្រទេសចិនឬប្រទេសខ្មែរក្តីពួកគាត់មានពេលខ្លះក៏យើងមិនដឹងថាគាត់មានបញ្ហាអារម្មណ៍ឬក៏វិបត្តិចិត្តទេណាយើងអត់សូវដឹងទេប៉ុន្តែមនុស្សយើងពេលខ្លះគាត់គិតខ្លីបើយើងជាបងប្អូនគាត់មានបញ្ហាដូចទីហោបាត់បង់ក្រុមគ្រួសារឬក៏គាត់បាត់បង់កិច្ចការងារមួយដែលគាត់ថារីកពិបាកចិត្តមែនទែនណាយើងជាបងប្អូននៅចិត្តខ្លួនគាត់យើងត្រូវដឹងមើលសកម្មភាពរបស់គាត់ផងមកគាត់រៀនបដូរបន្តិចយើងអ្នកក្រៅបងប្អូនបង្កើតឬក៏កូនចៅយើងឃើញយើងត្រូវចាប់អារម្មណ៍ខាងហ្នឹងពីព្រោះមនុស្សយើងពេលដូចគាត់ថាគាត់ចង់គាត់គ្មានអីនឹងរស់សម្រាប់រស់គាត់ធ្វើអីផ្ដេសផ្ដាសហើយព្រោះបើតាមខ្ញុំមើលទៅពួកគាត់មានវិបត្តិចិត្តមិនមែនគាត់នឹងកើតមកជាឃាតករទេគាត់នឹងមានវិបត្តិអីមួយដែលធំមែនទែនដែលគាត់មិនដោះស្រាយបានគាត់មានតែផ្លូវមួយហ្នឹងឬក៏គាត់មានបញ្ហាជាមួយអ្នកនៅក្នុងក្រុមហ្នឹងឬក៏អង្គការហ្នឹងឬក៏ក្រសួងហ្នឹងដែលគាត់ខឹងមែនទែនដែលគាត់ទប់មិនបានកំហឹងឆោឆៅខ្មៃគាត់កំរោចូលបងបាទយើងដល់ពេលយើងជាបងប្អូនជាមិត្តភក្តិយើងឃើញសញ្ញាអីមួយដែលថាគាត់នឹងដូចជាមិនសូវស្រួលនេះចម្លែកផ្លែកពីមុនមិនធម្មខុសពីធម្មតាយើងអាចនឹងស្កាត់ជួយគាត់នាំគាត់ទៅនិយាយជាមួយដូចថាអ្នកបណ្ឌិតអីដោះស្រាយបញ្ហាវិបត្តិគាត់នឹងអាចទប់បានហើយមួយទៀតក្នុងកិច្ចការខ្ញុំជាមន្ត្រីប៉ូលីសខ្ញុំក៏ចង់អោយបងប្អូនប្រជាពលរដ្ឋបើឃើញសញ្ញាអ្វីមួយដែលអាចតាក់ទងនឹងសវត្ថិភាពប្រជាពលរដ្ឋឬក៏សវត្ថិភាពក្រុមហ៊ុនណាមួយឬក៏កម្មវិធីណាមួយយើងត្រូវប្តឹងក្រសួងប៉ូលីសដើម្បីឲ្យគេស៊ើបអង្កេតតទៅទៀតដើម្បីកុំឲ្យមានការហេតុរឿងនឹងកើតបានបាទសូមអរគុណច្រើនចោះដោយថាពាក់ព័ន្ធដែលយើងជាសមាជិកសហគមន៍វិញដែលថាយើងទៅពីខ្មែរទៅឆ្លងកាត់របប
ដែលខូខើអញ្ចឹងហើយយើងគិតថាទៅដល់នោះបានសុខហើយស្រាប់តែជួបរឿងអាវុធដែលមកសម្លាប់ដោយសារអាវុធទៀតហ្នឹងតើយើងគួរតែមានវិធានការការពារខ្លួនយ៉ាងម៉េចដើម្បីឲ្យមានសេចក្តីសុខកុំឲ្យមានជួបរឿងអញ្ចឹងនោះបាទបាទយើងមនុស្សម្នាក់ម្នាក់យើងត្រូវដឹងថាយើងទៅកម្មវិធីអ្វីមួយឬទៅកន្លែងណាក៏ដោយយើងត្រូវលវិះលវៃបន្តិចពីព្រោះសង្គមយើងសពថ្ងៃនេះមិនដូចពីសង្គមពីមុនទេប្រជាពលរដ្ឋសំខាន់គឺប្រជាពលរដ្ឋនៅសហរដ្ឋអាមេរិកគាត់អាចមានសិទ្ធិទិញកំភ្លើងហើយប៉ុន្តែទិញកំភ្លើងហ្នឹងភាគច្រើនអ្នកដែលថាជនល្មើសគេមិនដែលប្រើច្បាប់ទៅទិញកំភ្លើងទេមែនទេដូច្នេះហើយកំភ្លើងវាមានគ្រប់គ្នាទាំងអស់យើងជាប្រជាពលរដ្ឋយើងត្រូវប្រើកម្មវិធីអ្វីមួយដែលយើងថាឆ្លៀសវៃបន្តិចកន្លែងណាមើលទៅមិនស្រួលយើងក៏អាចcancel ឬក៏យើងទៅរកកន្លែងផ្សេងហើយឬម្យ៉ាងទៀតយើងត្រូវប្រាប់បងប្អូនយើងថាឥឡូវយើងទៅណាដល់ពេលមានអសន្នពួកគាត់នឹងអាចដឹងកន្លែងយើងទៅបើយើងឃើញដូចថាឧទាហរណ៍យើងទៅកម្មវិធីណាមួយយើងឃើញមនុស្សណាឬម្នាក់ឬចម្លែកឬក៏មានចូលមកកន្លែងកម្មវិធីស្ពាកម្ពុជាស្វែងទីផ្លៃខុសគេហ្នឹងបងនឹងយើងអាចដឹងថាពួកគាត់នឹងមកដូចមិនស្រួលប្រហែលព្រោះគាត់វាដូចថាផ្លៃចម្លែកខុសពីគេខ្ញុំដឹងច្បាស់ហើយពីព្រោះក្នុងការមានបញ្ហានៅម៉ូនរ៉េហ្នឹងខ្ញុំប្រកាសថាពួកគាត់នឹងចូលមកគាត់ធ្វើមុខវិញលីមលើមឬគាត់រឿងដូចថាអស់សង្ឃឹមឬគាត់ភ័យគាត់ស្ពាយនេះស្ពាយនោះអានឹងរឿងចម្លែកអ្នកដែលយើងដើមយើងបានឃើញអញ្ចឹងទៅប្តឹងភ្លាមកុំអោយទុកយូររឿងនេះកើតឡើងក្នុងសាគមអាស៊ីហ្នឹងវាក្នុងរូបភាពធំអញ្ចឹងគឺវាដូចជាមិនសូវមានប្រព្រឹត្តឡើងដោយជនជាតិអាស៊ីអាមេរិកទេដូច្នេះសម្រាប់លោកនៅពេលដែលឃើញព្រឹត្តិការណ៍អញ្ចឹងតើលោកមានការភ្ញាក់ផ្អើលទេបាទខ្ញុំយល់ថាសង្គមអាមេរិកវាច្រើនគេថាក្នុងប្រហែលឆ្នាំនេះប្រហែល20ឆ្នាំបើតាមខ្ញុំយល់ប្រហែលមានប្រហែល3ទៅ400គេហៅ mass shooting incident ណាបងដូចថាការ mass shooting នេះគឺថាក្រតកម្មមួយដែលធ្វើឲ្យជនរងគ្រោះច្រើនហើយក្នុងកើតហេតុនៅក្នុង Monterey Port ហ្នឹងបើយើងគិតទៅជនជាប់ចោតហ្នឹងដែលគាត់បានប្រព្រឹត្តហ្នឹងគឺពួកសម្រាប់ភាសាអង់គ្លេសគឺថា copycat ណាដូចថាចម្លងតាមគេឃើញគេធ្វើអញ្ចឹងទៅដូចមានសហព័ន្ធខាងព័ត៌មានហ្នឹងគេចាប់អារម្មណ៍ច្រើនហើយមួយទៀតធ្វើឲ្យថាកំហឹងគាត់ឆេវឆាវខ្លាំងពេកគាត់ចង់ទុកជាគិតនាមមួយរបស់គាត់ខ្លាំងខ្លាតាហ៊ានធ្វើឲ្យប្រទេសប្រដាចំពោះខ្ញុំឬក៏អ្នកដទៃតាក់ទងនឹងក្រុមប្រសាខ្ញុំអ្នកឯងនឹងជួបបញ្ហាធំអញ្ចឹងបានថាបងប្អូនរបស់គាត់ខ្ញុំពិតជាដឹងថាគាត់មានសញ្ញាអីខ្លះហើយឧទាហរណ៍គាត់នឹងជាទាញខ្លួនគាត់ចេញពីក្រុមប្រសាមិនចង់តាក់ទងមានកម្មវិធីជាមួយគាត់ដូចថាពិបាកចិត្តខ្មៃថាពិបាកឬថាសម្បាច់ថាតុកសិចមានន័យថាគាត់មិនចង់ចូលរួមអ្វីមួយគាត់ isolate ខ្លួនគាត់នឹងយើងឃើញអញ្ចឹងយើងអាចដឹងថាគាត់នឹងមានបញ្ហាអីមួយហើយបាទសំរួលចុងក្រោយដូចនេះដូចលោកបានលើកឡើងអញ្ចឹងគឺមានការត្រាប់តាមឬក៏ហៅថា copycat ហ្នឹងតើដូចដល់ពេលឃើញមានការឡើងមកធ្លាក់មកដល់សហគមន៍អាស៊ីអញ្ចឹងហើយតើលោកព្រួយបារម្ភទេនៅពេលខាងមុខទៀតដែលអាចនឹងមានរឿងដូចនេះហើយដូចនេះតើបើសិនជាសហគមន៍យើងនោះថាតើគួរតែចាត់វិធានការយ៉ាងម៉េចជាសហគមន៍ទាំងមូលតាមដងដើម្បីបញ្ជាសោកនេតកម្មបែបនេះកើតឡើងបាទបាទខ្ញុំជឿជាក់ថាបងប្អូនខ្មែរយើងគាត់ទោះជាជួបឧបសគ្គពីជំនន់បលាយពុជសាសមកក៏គាត់នៅមានអារម្មណ៍គាត់ល្អជាងអ្នកដទៃឧទាហរណ៍ខ្ញុំក៏ធ្លាប់ជួបប្រទេសពុកម្ដាយខ្ញុំបងប្អូនខ្ញុំជួបប្រទេសប៉ុន្តែពួកខ្ញុំចេះជួយគ្នាជួយរំលែកទុកដូចឧទាហរណ៍នៅទីក្រុង Fresno ខ្ញុំបានជួប
អ្នកកសែតម្នាក់ថា investigating reporter គាត់ report ខាងគេហៅថាវិបត្តិអារម្មណ៍វិបត្តិអារម្មណ៍វិបត្តិចិត្តដោយសារតកតងនឹងបញ្ហានៅជំនាន់ពពតជួយបងប្អូនខ្មែរយើងក៏មកគាត់គិតខ្លីហើយម្យ៉ាងទៀតយើងមានកម្មវិធីមួយដែលថាគេហៅ mental health program ជួយពួកគាត់ប៉ុន្តែខ្ញុំជឿជាក់បងទោះជាមានការហេតុឡើយក៏ខ្ញុំជឿជាក់ច្បាស់ថាសង្គមខ្មែរយើងមិនអាចទៅដល់ថ្នាក់នឹងបានទេប៉ុន្តែយើងក៏មិនត្រូវច្បាស់លាស់ដែរព្រោះយើងត្រូវតែប្រយ័ត្នប្រយ័ត្នហ្នឹងវាធម្មតាដែរប៉ុន្តែយើងខ្ញុំជឿជាក់ព្រោះបើតាមបទពិសោធន៍ខ្ញុំខ្មែរយើងក៏មានសាសនាដែលជួយគ្រប់គ្រងដែរយើងខ្មែរយើងមានដឹងបាបដឹងបុណ្យដឹងទុរៈអ្នកដតីជួយគេអស់ពីដៃពីជើងដូច្នេះហើយខ្ញុំមានមោទនភាពនៅតែកាត់ជាខ្មែរដែលថាយើងខ្មែរយើងមិនមែនដល់សាហាវខូខូដល់ម្លឹងសូមអរគុណលោក Danny Kim ដែលជាមន្ត្រីប៉ូលីសរបស់ខ្មែរអាមេរិកាំងបាទដែលបានជិតឱកាសនេះផ្ដល់បទសម្ភាសដល់ VOA និងចែករំលែកដំបូលមានដល់ល្អសម្រាប់សហគមន៍ខ្មែរពាក់ព័ន្ធជាមួយនឹងហិង្សាបង្កឡើងដោយអាវុធនេះបាទបាទបាទអរគុណច្រើនបងដែលបានចំណាយពេលបងគឹមសេងដែលបានចំណាយពេលមកសម្ភាសខ្ញុំឲ្យយកព័ត៌មាននេះដើម្បីឲ្យបងប្អូនខ្មែរយើងយល់ច្បាស់កុំឲ្យភ័យអីពីព្រោះរឿងចឹងគេថាបើគិតទៅជា 1% ទេបងអរគុណលោកអ្នកនាងទើបតែបានស្ដាប់បទសម្ភាសរវាងលោកម៉ែនកឹមសេងនៅ VOA និងលោក Danny Kim មន្ត្រីប៉ូលីសស៊ើបអង្កេតនៅទីក្រុង Fresno រដ្ឋ California អំពីវិធានការសង្កេតមើលនិងបញ្ជាគ្រោះថ្នាក់ដោយអាវុធបើសិនជាលោកអ្នកនាងចង់ស្ដាប់បទសម្ភាសនេះទាំងស្រុងឡើងវិញឬបទសម្ភាសផ្សេងៗទៀតសូមលោកអ្នកនាងចូលទៅកាន់គេហទំព័រ VOA ដែលមានអាសយដ្ឋាន khmae.voanews.com/VOA interview